ប្រហែលមិនបានទេ COVID-19 អូមីក្រុងឆ្លងចរណាស់ថ្ងៃនេះក្រសួងប្រកាសពីការរកឃើញ COVID បម្លែងថ្មីអូមីក្រុងរហូតដល់ទៅ34អ្នកបន្ថែមទៀតក្រសួងសុខាភិបាលបានបញ្ជាក់នៅថ្ងៃទី13ខែមករាឆ្នាំ2022នេះថាបានរកឃើញអ្នកឆ្លង COVID-19 បម្លែងថ្មីអូមីក្រុងរហូតដល់ទៅ34អ្នកក្រសួងលើកឡើងដូចនេះថារកឃើញអ្នកឆ្លងថ្មី34អ្នកទៀតប្រភេទអូមីក្រុងទាំងអស់និងជាសះស្បើយ4អ្នកនិងករណីស្លាប់គ្មាននោះទេក្រសួងបន្តថាក្នុងចំណោមអ្នកឆ្លងថ្មីនេះមានករណីឆ្លងក្នុងសហគមន៍ចំនួន12អ្នកនិងអ្នកដំណើរមកពីប្រទេសចំនួន22អ្នកកាលត្រឹមថ្ងៃទី13ខែមករាឆ្នាំ2022នេះកម្ពុជាមានអ្នកឆ្លង COVID-19 សរុបចំនួន 120,718 អ្នកអ្នកជាសះស្បើយ 117,057 អ្នកគណៈអ្នកស្លាប់មានចំនួន3,015អ្នកក្រសួងក៏បានឲ្យដឹងដែរថាកំណើនអត្រាចាក់វ៉ាក់សាំងប្រឆាំង COVID-19 នៅកម្ពុជាគិតត្រឹមថ្ងៃទី12ខែមករាឆ្នាំ2022នេះចាក់លើប្រជាជនអាយុចាប់ពី18ឆ្នាំឡើងទៅមានចំនួន 101.7% ធៀបជាមួយនឹងចំនួនប្រជាជនគោលដៅ10លានអ្នកដែលឡែកការចាក់ទៅលើកុមារនិងយុវវ័យអាយុពី12ឆ្នាំទៅក្រោម18ឆ្នាំមាន 99.24% ធៀបជាមួយនឹងប្រជាជនគោលដៅ 1,827,448 អ្នកលើកុមារអាយុ6ឆ្នាំដល់ក្រោម12ឆ្នាំមានចំនួន 105.50% ធៀបជាមួយនឹងប្រជាជនគោលដៅ 1,897,380 អ្នកហើយលើកុមារអាយុ5ឆ្នាំមាន 102.55% ធៀបជាមួយនឹងប្រជាជនគោលដៅ 304,317 អ្នកបាទព្រមជាទីគោរពរាប់អានបាទនេះគឺជាបច្ចុប្បន្នភាពនៃការបញ្ជាក់របស់ក្រសួងសុខាភិបាលពាក់ព័ន្ធទៅនឹងករណីរកឃើញវីរុសកូវីដបម្លែងថ្មីប្រភេទអូមីក្រុងបាទគឺថាថ្ងៃទី13ខែមករានេះមានចំនួន34អ្នកហើយចំនួន34អ្នកនេះករណីនាំចូលមានចំនួន22អ្នកនិងករណីឆ្លងក្នុងសហគមន៍មានចំនួន12អ្នកបាទដូច្នេះសូមបងប្អូននៅតែបន្តអនុវត្តបានខ្ជាប់ខ្ជួននៅវិធានការ3ការពារ3កុំ3ការពារការពារដោយការពាក់ម៉ាស់ការពារដោយការលាងសម្អាតដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូឬអាល់កុលឬក៏ជែលនិងរក្សាគម្លាតសុវត្ថិភាពបុគ្គលពី1ម៉ែត្រកន្លះឡើងទៅហើយវិធានការ3កុំកុំទៅកន្លែងដែលមានមនុស្សច្រើនកកកុំទៅកន្លែងដែលបាត់ចិត្តគ្មានខ្យល់ចេញចូលនិងជាកន្លែងដែលប្រើប្រាស់ម៉ាស៊ីនត្រជាក់ច្រើនហើយជាពិសេសនឹងគឺថាកុំប៉ះពាល់គ្នាដូចជាការជួបជុំគ្នាកុំចាប់ដៃគ្នាកុំឱបគ្នានិងកុំគៀកកគ្នាជាដើមបាទក៏សូមជូនពរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យរីផតពីជំងឺ COVID-19 ឲ្យបានគ្រប់គ្នាផងដែរបាទខ្ញុំបាទសូមអរគុណសូមគោរពលា